ចាសសូមជម្រាបសួរស្វាគមន៍មកកាន់ Channel YouTube Emeltiti នៅពេលនេះផងដែរសូមលើកយកនៅព័ត៌មានមួយដែលដកស្រង់ចេញពីគេហទំព័រ cambodia.com ដែលដាក់ចំណងជើងថាប៉ះសម្ដីគ្នាចនច័ន្ទលក្ខណារិះគន់ទៅលើអត្ថន័យបទ18បូកដែលមានចំណងជើងថាអេមរបស់ធីណាស្រាប់តែពេលនេះធីណាក៏ចេញចោលបកស្រាយតបទៅវិញថាការប្រយុទ្ធមិញនេះតារាចម្រៀង original លោកថេណាដែលមានចំណងជើងថាបទអេមទៅតែចេញមកគឺត្រូវបានរងការរិះគន់ជាខ្លាំងពីសំណាក់មហាជនក៏ដូចជាអ្នកសិល្បៈផងដែរដោយសារតែអត្ថន័យអះអភាសក៏ដូចជាប៉ះពាល់ដល់ការអប់រំផងដែរក្នុងនោះដែរប្រធានសមាគមសិល្បៈខ្មែរអ្នកនាងចនច័ន្ទលក្ខណាក៏បានចេញមករិះគន់ដូចគ្នាថាទទួលយកអត់បានទេអូនរឿងអាម៉ាស់របស់មនុស្សស្រីណាអូនខ្លាំងអស្ចារ្យណាស់បងប្រុសដែលយករឿងលើក្រែរបស់បងនឹងមនុស្សស្រីមកអួតទីសាធារណៈឲ្យគេដឹងថាបងពិតជាជាប់ចិត្តនឹងពូកែនៅទង្វើសកម្មភាពបែបនោះរបស់មនុស្សស្រីបងសូមសរសើរអូនដែលក្លាហានរឿងបែបនេះជាច្បាប់ធម្មជាតិដែលបង្កើតមនុស្សនិងសត្វឲ្យមានដំណេកតណ្ហាតែមនុស្សម្នាក់ម្នាក់គេមិននិយាយជាសាធារណៈនោះទេព្រោះគេគិតថាជាទង្វើជារឿងអត់ជារឿងកេរខ្មាស់របស់មនុស្សទាំង3ភេទហើយអូនមានគិតទេថាទង្វើបែបនេះអ្នកម្ដាយនិងបងស្រីប្អូនស្រីរបស់ប្អូនក៏ធ្លាប់មានដែរហើយបើឪពុកឬក៏ដៃគូរួមភេទរបស់ពួកគាត់លើកយកទង្វើសកម្មភាពរួមភេទរបស់អ្នកទាំងនោះមកនិយាយជាសាធារណៈវិញតើអូនមានអារម្មណ៍បែបណាបងសំទោសចំពោះហ្វេនៗរបស់ប្អូនប្រុសផងក្រៃរងការរីគុណបែបនេះថេណាក៏បានតបទៅវិញដូចគ្នាថាអរគុណបងដែលបានណែនាំតែមកចង់មកបកស្រាយវាជាសិល្បៈនៃការរ៉េបវាតែងតែមានពាក្យធ្ងន់ខ្លះហើយចុះត្រង់បងថតរឿងចៅពោះកេងកងដែលខ្ញុំមើលពីក្មេងនោះយ៉ាងម៉េចវិញចាំបាច់អីមានឈុតដោះខោអាវស្ទីបងអែលហើយធ្វើសំឡេងធ្វើអីបងខ្ញុំគ្រាន់តែយកមករ៉េបចុះបងថតរឿងចេញជាវីដេអូវាម៉េចវិញវាមិនខុសគ្នាអីនឹងសិល្បៈនៃការចែករំលែកនៃការលេងសម្ដែងនោះទេខ្ញុំមិនដែលគិតចង់ប៉ះពាល់អ្នកណាទេខ្ញុំធ្វើសម្រាប់តែ fan ខ្ញុំអរគុណសូមជម្រាបផងដែរថាចម្រៀងដែលទៅបញ្ចេញនោះគឺត្រូវបានលោកថេណេលុបចេញពីគណនី YouTube របស់លោកទៅបាត់ទៅហើយដែរចាអញ្ចឹងគាត់ប៉ះសម្ដីគ្នាចាប្រកែកទៅប្រកែកមកតេតងទៅនឹងការច្រៀងនៅចម្រៀងចាដែលមានពាក្យពេចន៍អះភាសចាហើយថេណេហ្នឹងក៏តបទៅវិញថាអ្នកនាងចាន់ច័ន្ទលក្ខណាហ្នឹងក៏ធ្លាប់សម្ដែងរឿងចាស់ដែលបង្ហាញនៅភាពស៊ីស៊ីចាចាអញ្ចឹងទាំងអស់នេះគឺជារឿងរ៉ាវមួយចាស់ដែលកំពុងតែក្តៅកគុកមែនទែនតទៅទៅនឹងបទចម្រៀងថ្មីរបស់ថេណាប៉ុន្តែលោកទោះបីជាលោកបានលុបចេញពីគណនី YouTube ក៏ពិតមែនក៏នៅតែមាន YouTube ផ្សេងទៀតចាស់ដែលគេបានអាប់ឡូតបទចម្រៀងរបស់គាត់នៅឡាយចាអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងជល់ចាហើយនឹងលុបបំបត្តិនៅអ្វីដែលមិនល្អចាអញ្ចឹងសិល្បៈគឺគួរតែចែករំលែកនៅអ្វីដែលល្អល្អចាចែកជូនទៅដល់មហាជនចាយើងកុំមកនិពន្ធក៏ដូចជាធ្វើអ្វីមួយដែលវាប៉ះពាល់ជាពិសេសគឺទាក់ទងទៅនឹងសិលធម៌វប្បធម៌ចូលបែបនៃខ្មែរយ៉ាងតែម្ដងចាអញ្ចឹងសូមបញ្ចប់ជាមួយនឹងព័ត៌មានមួយនេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនាចាអញ្ចឹងជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀត